នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនញៀងខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកដានៀងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទមួងណារ៉េតក៏សូមជម្រាបសួរលោកដានៀងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ប្រកថ្ងៃពុធ៣កើតខែអាសាឍឆ្នាំរកានុបស្សពុទ្ធសករាជ២៥៦ហើយដែលត្រូវនឹងថ្ងៃទី២៦ខែកក្កដាគ្រិស្តសករាជ២០១៧ ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅបណ្ដាជប៉ុនបុតបុនតេញមានធរៈដេកាថាអ្នកសម្លាប់កិត្តិយសបណ្ឌិតកែមលីអាក្រក់ជាងអ្នកសម្លាប់លោកបណ្ឌិតសហគមន៍បង្កអញ្ជើញមន្ត្រីទូតចំនួន៥ប្រទេសចូលរួមស្ដាប់សវនាការសាលាធរករណីអ្នកស្រីទេពនី កម្ពុជាធ្វើជាម្ចាស់ផ្ទះនៃវេទិកាអាស៊ានចិនលើកទី 11 ស្ដីពីការអភិវឌ្ឍសង្គមនិងកាត់បន្ថយភាពក្រីក្រសហគមន៍ប្រែកតកងជាង 100 នាក់នាំគ្នាប្រមូលផ្ដុំមុខសាលារាជធានីភ្នំពេញសម្រាប់ដោះស្រាយរឿងចំនួនដីធ្លីនិងព័ត៌មានផ្សេងៗមួយចំនួនទៀត បាទជាបន្តទៅទៀតនេះខ្ញុំបាទមូនារ៉េតសូមជូនព័ត៌មានពិស្ដា ស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យដើម្បីយុតិធធសង្គមប្រដ័យចពគុណបុតប៊ុនតេញមានធរៈដេកាថាជនណាដែលព្យាយាមបង្វែងព្រឹត្តិការណ៍នៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីក្នុងន័យបំផន់មតិសាធារណជននិងជន់ឆ្លីកិត្តិយសលោកបណ្ឌិតគឺជាមនុស្សអាក្រក់បំផុត ការស្លាប់របស់លោកបណ្ឌិតកែមលីបានលើមនោការស្លាប់ដោយច្រើនប៉ុន្តែរឿងអាក្រក់ចុងក្រោយនេះគឺអ្នកសម្លាប់កិត្តិយសអ្នកសម្លាប់អាយុជីវិតមិនវាអាក្រក់មួយហើយប៉ុន្តែអ្នកសម្លាប់កិត្តិយសលោកបណ្ឌិតកែមលីដែលត្រូវមាននីតិរដ្ឋជាតិនឹងអាក្រក់ធំជាងសម្លាប់ជីវិតលោកបណ្ឌិតកែមលីទៀតម្ដងបងប្រជាពលរដ្ឋបុតបន្តិញអំពាវនាវឲ្យពលរដ្ឋខ្មែរគ្រប់រូបកុំឲ្យចាញ់អបាយកលរបស់អ្នកនយោបាយដែលពូកែទិញ
ខ្មែរនឹងធំដូច្នេះគេត្រូវមានព្រឹត្តិការណ៍អីទៅរួមចិត្តទៅធ្វើឲ្យយើងបាត់ទាំងសម្បត្តិភ្លេចខ្លួនធ្វើអ្វីក៏ទៅមុខទៀតពីព្រោះនេះនយោបាយស្នេហ៍គេស្គាល់ចរិតគឺជាតិរបស់ប៉ុនខ្មែរខឹងសម្បាយ៉ាងណាក៏ដោយអុយសរងមួយឆ្លេកទៅទឹកហើយឈប់តាំងឯងអានឹងរឿងរបស់ប៉ុនខ្មែរដែលយើងត្រូវធ្វើការផ្លាស់ប្ដូរអេរិយាបថនេះជាបន្តដោយយើងមិនផ្លាស់ប្ដូរអេរិយាបថទេនេះដែលមានឆន្ទៈជួយជាតិ
ដែលបានជួយដល់ការបំផុតលោកកែមលីគឺលោកកែមរតិសិទ្ធទទួលប្រាក់ 10,000 ដុល្លារពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីទូទាត់ថ្លៃចំណាយពេលបន់និងក្រោយមកក៏ទទួលប្រាក់បន្ថែម 50,000 ដុល្លារទៀតដើម្បីជួយថ្លៃកសាងចិត្តដីលោកកែមរតិសិទ្ធក្រោយទទួលបានប្រាក់ភ្លាមរិះគន់គណៈកម្មការបន់លោកកែមលីថាមិនដែលផ្ដល់ប្រាក់ជួយកសាងចិត្តដី ចំពោះរឿងចោទប្រកាន់ព្រះអង្គថាគណៈកម្មការបន់សពលោកបណ្ឌិតកែមលីដែលមានព្រះអង្គជាសមាជិកមិនបានប្រគល់លុយបន់ទៅដល់ប្អូនប្រុសលោកបណ្ឌិតកែមលីលោកកែមប្រតិសិទ្ធនិងលោកស្រីភោគសេម្ដាយលោកបណ្ឌិតសូម្បីតែមួយសេននោះប្រដាច់ជាប្រគល់បុត្របន្តិញមានធរណីការថាការនិយាយបែបនេះគឺនិយាយតាមអារម្មណ៍និងគ្មានការពិតព្រោះគណៈកម្មការបន់មិនមែនជាអ្នកកាន់បច្ច័យទេគឺក្រុមគ្រួសារលោកបណ្ឌិតកែមលីឯណោះទេជាអ្នកគ្រប់គ្រងថវិក
ទីពីរឬពិសេសទៅទីទី3ភុកសេទៅទីទី4ម្ដាយក្មេងជាទីទី5គឺខ្ញុំបុរជនាគណៈកម្មការបានកាន់លុយកែមឬពិសេសហើយនឹងកែមទៅវិអ្នកស្រីភុកសេនឹងអ្នកកាន់លុយដូច្នេះឲ្យយើងទៅយកលុយទៅឲ្យណាបើគិតកាន់លុយគេដែរណាលុយនឹងវានៅគិតទាំងស្រុងណាទៅរៀបនៅក្នុងសន្តិការគីអញ្ចឹងបងព្រោះជួលសន្តិការគីទី1សម្រាប់រៀបលុយលុមិនគេមលៃនឹងលុយប៉ុណ្ណឹង ទោះបីជាគណៈកម្មការបនសពលោកបណ្ឌិតកែមលីបានរំសាយនៅក្រៅពិធីបនចប់ក៏ប្រដេចជាប្រគុនបុត្របុនតិញអះអាងថាប្រអងនៅតែស្ម័គ្រប្រតិបន្តការងាររសាកិត្តិយសនិងកិត្យានុភាពរបស់លោកបណ្ឌិតកែមលី
បានលោកអ្នកស្ដាប់ជាទីមេត្រីប្រជាពលរដ្ឋរងគ្រោះដីធ្លីនៅតំបន់បង្កក់បានដាក់ញត្តិអញ្ជើញមន្ត្រីទូតតំណាងឲ្យប្រទេសមហាអំណាចចំនួន 5 និងតំណាងឧត្តមស្នងការសហប្រជាជាតិប្រចាំកម្ពុជាចូលរួមស្ដាប់សវនាការស្លាវធរនៅថ្ងៃទី 23 ខែកក្កដាលើបណ្ដឹងរបស់អ្នកស្រីទេពវណ្ណីដែលបានប្តឹងប្រឆាំងទៅនឹងសេចក្តីសម្រេចសាលក្រមរបស់សាលាដំបងកាលពីខែកុម្ភៈកន្លងទៅការដាក់ញត្តិអញ្ជើញនេះដោយសារតែពលរដ្ឋ
ដែលបានប្តឹងប្រឆាំងទៅនឹងសេចក្តីសម្រេចសាលក្រមរបស់សាលាដំបងរាជធានីភ្នំពេញបន្ទាប់ពីសម្រេចផ្តន្ទាទោសអ្នកស្រីឲ្យជាប់ពន្ធនាគារអស់រយៈពេលជាង 2 ឆ្នាំកាលពីថ្ងៃទី 23 ខែកុម្ភៈឆ្នាំ 2017 ពលរដ្ឋគាំទ្រអ្នកស្រីទេវនីមកពីតំបន់បង្កក់ជិត30នាក់នៅព្រឹកថ្ងៃទី 25កក្កដាបាននាំគ្នាដាក់ញត្តិតាមស្ថានទូតរបស់ប្រទេសមហាអំណាចចំនួន 5 រួមមានជប៉ុនអាល្លឺម៉ង់អង់គ្លេសបារាំងនិងសហរដ្ឋអាមេរិកព្រមទាំងតំណាងពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីវ៉ាន់ហេលីដើម្បីអញ្ជើញមន្ត្រីទូតនិងមន្ត្រីអង្គការសហប្រជាជាតិទាំងនេះចូលរួមស្ដាប់សវនាការសាលាឧទ្ធរនៅវេលាម៉ោង 2 រសៀលថ្ងៃទី 27កក្កដាខាងមុខនេះ សកម្មជនដីធ្លីបង្កអ្នកស្រីបើសុភាថ្លែងថាធ្វើតបិតក្រុមមន្ត្រីទូតតំណាងប្រទេសធំៗទាំង5ដែលតែងតែផ្ដល់ជំនួយជាច្រើនមកឲ្យរដ្ឋាភិបាលកម្ពុជាពុំអាចមានលទ្ធភាពជួយឲ្យអ្នកស្រីទីវណ្ណីទទួលបានយុតិធធម៌និងមានសេរីភាពពីពន្ធនាគារវិញប៉ុន្តែខាងអ្នកស្រីចង់ឲ្យមន្ត្រីទូតទាំងនោះជួយវិនិច្ឆ័យអំពីប្រព័ន្ធកាត់ក្តីរបស់តុលាការសពថ្ងៃដែលត្រូវបានអ្នកមានអំណាចនិងលុយប្រើប្រាស់សម្រាប់ធ្វើទុក
ຈັ່ງຄວດກູຕາຕາມດ້ານຈໍານວນຂອງກວດຖ້າຈໍານວນຂອງນັ້ນຖືຈໍານວນນັ້ນວິຊາປໍລັດອັດໄຊສະນູອັດໄຊອະພິວັດອັດຫຼືມືກໍຍໍຈໍານວນຂອງກວດມາໂຈຕາກະປາຊະນະເລີເດໃຫ້ວິຊາປໍລັດໃນໂຮງຕົກເວດນີ້ໄດ້ຈຽມໃສຄືປະປອນຕະຫຼາການນັ້ນແຕ່ມດອງໃຫ້ບໍ່ຕູລໍາເລັກຄືຈໍານວນຍໍທີຈາຈໍານວນຍໍທີມາປະເທດກຳປູເຈຊາຫນັ້ນແຕ່ທີ່ບໍາພັດພວກຂ້ອຍມາລອງໃນການປ້າເ
ពីនៃជាប្រាក់14លានរៀលរបស់សាលាដំបងរាជធានីភ្នំពេញកាលពីខែកុម្ភៈពីបទហង្សាដោយចេតនាមានស្ថានទម្ងន់ទោសឬសន្តិសុខសណ្ដាប់ធ្នាប់សាលាខណ្ឌដូនពេញដែលប្រព្រឹត្តនៅក្បែរផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី13ខែមីនាឆ្នាំ2013គឺត្រូវបានមជ្ឈដ្ឋានជាតិអន្តរជាតិចាត់ទុកថាធ្វើឡើងគ្មានមូលដ្ឋានភស្តុតាងនិងសាក្សីគ្រប់គ្រាន់ដែលជារឿងអយុត្តិធម៌សម្រាប់អ្នកស្រីទេបនី គឺក្រាន់តែជាស្ត្រីម្នាក់មិនអាចដឹកនាំប្រជាពលរដ្ឋជាច្រើនដែលជាអ្នករងគ្រោះពិតប្រាកដដោយសារបញ្ហាដីធ្លីនៅតំបន់បង្កកទៅប្រើប្រាស់អំពើហិង្សាបានឡើយហើយកន្លងមកពួកអ្នកស្រីតែងជ្រើសយកការតវ៉ាដោយសន្តិវិធីបំផុតបញ្ហានេះហើយទើបធ្វើឲ្យអ្នកស្រីទីបនីត្រូវអន្តរជាតិជ្រើសរើសឲ្យក្លាយជាម្ចាស់ពានរង្វាន់ផ្នែកអ្នកការពារសិទ្ធិមនុស្សចំណែកប្រធានគ្រប់គ្រងផ្នែកអង្កេតនៃអង្គការសិទ្ធិមនុស្សលីកា
ដែលធ្វើឡើងដោយមានការចូលរួមស្ដាប់ពីមន្ត្រីទូតឬពីសហគមន៍អន្តរជាតិកន្លងមកគឺដើម្បីការថ្លឹងថ្លែងរបស់តុលាការប្រព្រឹត្តទៅបានល្អប្រសើរ ជាងណាការពីថ្ងៃទី14កក្កដានាយករងនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីលោកហ្វីលរូប៊ឺតសុនបានថ្លែងថាករណីចោទប្រកាន់មើលលើអ្នកស្រីទេវនីនិងសកម្មជនដីធ្លីដទៃទៀតគឺជាយុទ្ធនាការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីបំផិតបំភ័យសម្លេងហេនរីគុណមើលរដ្ឋាភិបាលសពថ្ងៃនេះខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញបាទលោកអ្នកស្ដាប់ជាទីមេត្រីរយៈពេល4ឆ្នាំច
ប្រទេសចិនបានងាកមករកបណ្ដាប្រទេសអាស៊ានដើម្បីចាប់ធ្វើជាដៃគូសន្តិនិកលើវិស័យផ្សេងៗជាច្រើនទាំងខាងវប្បធម៌សន្តិសុខសេដ្ឋកិច្ចពាណិជ្ជកម្មនិងការអភិវឌ្ឍសង្គមដើម្បីកាត់បន្ថយភាពក្រីក្រជាដើម ការងារមករកប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍នេះគឺរដ្ឋាភិបាលចិនចាត់ទុកថាជាការបង្កើតវេទិកាអន្តរជាតិបើកទូលាយមួយនៃយុទ្ធសាស្ត្រខ្សែក្រវាត់មួយនិងផ្លូវមួយសម្រាប់ត្រួសត្រាយផ្លូវអភិវឌ្ឍថ្មីទៅកាន់ពិភពលោកនិងបណ្ដាប្រទេសអាស៊ានលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះ រដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទនៃប្រទេសកម្ពុជាបានធ្វើជាម្ចាស់ផ្ទះនៃវេទិកាអាស៊ានចិនលើកទី11ស្ដីពីការអភិវឌ្ឍសង្គមនិងការបន្ថយភាពក្រីក្រនៅឯខេត្តសៀមរាបនៅព្រឹកថ្ងៃអង្គារទី23ខែកក្កដាប្រទេសចិនបានចាត់ទុកថាវេទិកានៃបណ្ដាប្រទេសអាស៊ានទាំង10ជាមួយប្រទេសចិនពេលនេះមានសារៈសំខាន់យ៉ាងខ្លាំងក្នុងការចែករំលែកចំណេះដឹងស្ដីពីការអភិវឌ្ឍឲ្យគ្នាទៅវិញទៅមកសម្រាប់លើកកម្ពស់ទ
nâng áp hi vọt rô bò xa thiê rà nạ rọt bà chìa mì nít chân, cư lô hông tiên dùn. Lô khlai nô khăn ông ká bác vết tí ká á xin chân lực tí đập mùi nô ai khai xìm riệp, nô bực thay ông kia tí mà phê pram khai cạc đà thả. Rọt thà phì bà chân bàn đà lơ plâu đà vên chân ai chìa mùi bàn đà bà tí á xin chê chân chân nà mọc hói, tùm rôm bàn khlai tù chìa đai cú xoăn tà nì chìa mùi khăn nì nì. Lục Hồng Tiên Dũn bằng chạy tiết tha về tư ca ASEAN chân sẽ đầy phía ca áp hiệp vọt sẵn cúm, nâng cắt bằng thoi phiếp gây gọp bê nể. Cứ chìa cầm lăng thamay mùi xâm rạp châm rung ôi miên ca áp hiệp vọt nâu khăn ông đâm bọn. Trung áp hiệp vọt chôn nọ bọt đời đăng tha phai chấp bọn rốt tha phía bà lạc của chìa. Bạn khất khom bằng ca kênh xa bỏ tư bát ca lưu cục vi sái, chìa mùi bằng đa bỏ tư ASEAN càng đọc, rùm nâng bỏ tư chân, ឲ្យកាន់តែប្រសើរឡើងក្នុងបំណងលើកកម្ពស់ជីវភាពរស់នៅរបស់ពលរដ្ឋតាមជនបទឲ្យសមរម្យ រដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទលោកអុករ៉ាប៊ុនថ្លែងថាសប្តាហ៍នេះរដ្ឋាភិបាលកំពុងរក្សាឲ្យបាននូវស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចដែលសម្រេចបានជាមធ្យម ក្នុងរង្វង់7%ក្នុងមួយឆ្នាំឯការកាត់បន្ថយភាពក្រីក្រសម្រេចបានមួយភាគរយជារៀងរាល់ឆ្នាំក្នុងរយៈពេល10ឆ្នាំមកហើយ លោកអុករ៉ាប៊ុននៅដឹងថារដ្ឋាភិបាលកម្ពុជានៅតែបន្តអភិវឌ្ឍសេដ្ឋកិច្ចជនបទដើម្បីលើកកម្ពស់ជីវភាពពលរដ្ឋនៅតំបន់ដាច់ស្រយាលនិងកាត់បន្ថយការចំណាកស្រុកទៅរកការងារធ្វើនៅឯក្រៅប្រទេសតាមរយៈការផ្តល់សេវាប្រាក់កម្ចីដែលមានអត្រាការប្រាក់ទាបបង្កើតកម្មវិធីបណ្តុះបណ្តាលមុខជំនាញព្រមទាំងធ្វើឲ្យហេដ្ឋារចនាសម្ព័ន្ធនៅជនបទប្រសើរឡើងដូចជាការសង់ផ្លូវពីគ្រោះក្រហមឲ្យទៅជាផ្លូវចាក់បេត
ជួយកាត់បន្ថយចំណាកស្រុកដើម្បីស្វែងរកការងារធ្វើតាមរយៈការជំរុញវិស័យឥណទានជនបទដើម្បីផ្តល់សេវាប្រាក់កម្ចីដែលមានអត្រាការប្រាក់សមរម្យជូនប្រជាពលរដ្ឋនៅជនបទនិងការបង្កើត កម្មវិធីបណ្ដុះបណ្ដាលមុខជំនាញនៅតាមមូលដ្ឋានលោករដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទបានដឹងទៀតថារដ្ឋាភិបាលនឹងធ្វើឲ្យសម្រេចគោលដៅនៃការផ្ដល់ទឹកស្អាតគឺនៅឆ្នាំ2018អាចនឹងផ្ដល់ឲ្យពលរដ្ឋប្រមាណ60%នៅជនបទទូទាំងប្រទេសបានប្រើប្រាស់ការទទួលសេវាថែទាំសុខភាពនិងអនាម័យ ហើយនៅឆ្នាំ2025ខាងមុខពលរដ្ឋខ្មែរគ្រប់រូបនៅទីជនបទនឹងបានទទួលទឹកស្អាតប្រើប្រាស់គ្រប់គ្រប់គ្នាខ្ញុំថងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបបាទប្រជាសហគមន៍ព្រៃតកុងមួយសង្កាត់ចក្រងរ៉ែលើខណ្ឌមានជ័យនាំគ្នាប្រមូលផ្ដុំនៅមុខសាលារាជធានីភ្នំពេញនៅព្រឹកថ្ងៃទី25ខែកក្កដាដើម្បីទាមទារឲ្យលោកខួងស្រេងអភិបាលរាជធានីភ្នំពេញ កាត់ដីចេញពីគម្រោងអភិវឌ្ឍរបស់ក្រុមហ៊ុនអ៊ីងហូលឌីងចេញពីបានកម្មសិទ្ធិជូនពួកគាត់ដំណាងពលរដ្ឋម្នាក់លោកអ៊ុំណារីឲ្យដឹងថាមូលហេតុដែលពួកគាត់នាំគ្នាមកទាមទារនៅមុខសាលារាជធានីភ្នំពេញនេះគឺដោយសារតែខាងក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានចេញលិខិតឲ្យខាងសាលារាជធានីភ្នំពេញដោះស្រាយបញ្ហានេះជូនពួកគាត់តាំងតពីខែមីនាមកម្ល៉េះតែរហូតមកដល់ពេលនេះសាលាក្រុងមិនទាន់ដោះស្រាយជូនពួកគាត់នៅ
ពីសំណាក់អាជ្ញាធរក្នុងស្រុកនិងអន្តរជាតិដើម្បីជួយដោះស្រាយបញ្ហាទឹកជំនន់ដែលកំពុងកើតមានឡើងនៅក្នុងខេត្តរតនគិរីនៅថ្ងៃទី 25 ខែកក្កដាម្សិលមិញលិខិតរបស់ក្រសួងដែនដីនគរូបនីយកម្មនិងសំណង់ផ្ញើជូនលោកខួងស្រេងអភិបាលរាជធានីភ្នំពេញកាលពីថ្ងៃទី 2 ខែមីនា
ឆ្នាំ2017ឲ្យដឹងថាក្រសួងរៀបចំដែនដីបានចាត់ឲ្យក្រុមការងារដោះស្រាយវិវាទដីធ្លីចុះពិនិត្យស្រាវជ្រាវក្រោយពីពលរដ្ឋស្នើសុំកាត់ដីចេញពីតំបន់អភិវឌ្ឍន៍ឃើញថាដីដែលរដ្ឋាភិបាលប្រគល់ឲ្យក្រុមហ៊ុនដើម្បីធ្វើការវិនិយោគទីក្រុងរណបកាលពីឆ្នាំ2016របស់ទីស្តីការគណៈរដ្ឋមន្ត្រីនិងមួយចំនួនទៀតស្ថិតនៅក្នុងអាងស្តុកទឹកកំណត់ផ្ទៃបឹងជើងឯកនិងប្រឡាយស្ថិតនៅក្នុងខណ្ឌដង្កោ
ម្យ៉ាងទៀតសាលារាជធានីបានបង្កើតគណៈកម្មការនិងអនុគណៈកម្មការអភិវឌ្ឍទីក្រុងរណបតំបន់ជើងឯកនិងបង្កើតក្រុមការងារចោះស្រង់ទិន្នន័យក្បាលដីអ្នកកាន់កាប់ដែលស្ថិតនៅក្នុងតំបន់អភិវឌ្ឍទីក្រុងរណបរួចហើយដើម្បីពិនិត្យដោះស្រាយដូច្នេះក្រសួងរៀបចំដែនដីបញ្ជូនសំណុំរឿងនេះឲ្យសាលាក្រុងជាសមត្ថកិច្ចដោះស្រាយ ចารุณานิงกัญญาកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនមន្ត្រីសង្គមស៊ីវិលស្នើរដ្ឋាភិបាលបង្កើតវិធានការចាំបាច់មួយចំនួនដើម្បីបង្ការកុំឲ្យពលករខ្មែររងការរំលោភបំពានជាជាងជួយពួកគេក្រោយតែជួបបញ្ហាសូមលោកនានិងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះ បាទលោកអ្នកស្ដាប់ជាទីមេត្រីមជ្ឈមណ្ឌលបុផាណាដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅកម្មវិធីឌីជីថលឬហៅកាត់ថាអេបថ្មីមួយនៅថ្ងៃទី23ខែកក្កដាម្សិលមិញសម្រាប់ការសិក្សាស្វែងយល់អំពីប្រវត្តិសាស្ត្រខ្មែរក្រហមនៅលើទូរស័ព្ទស្មាតហ្វូន នាយកប្រតិបត្តិនៃមជ្ឈមណ្ឌលបុប្ផាណាដែលធ្វើការផ្នែកចងក្រងធនធានសោតទួតតកតងទៅនឹងប្រវត្តិសាស្ត្រខ្មែរក្រហមគឺលោកជាសុភីបញ្ជាក់ថាព័ត៌មាននៅក្នុងកម្មវិធីឬក៏អេបនេះត្រូវបានបែងចែកជាប្រាំបីជំពូកធំហើយជំពូកនីមួយៗមានឯកសារប្រវត្តិសាស្ត្រជាច្រើនយកពីបណ្ណសារឯកសារសរសេរនៅក្នុងនិងក្រៅរបស់ខ្មែរក្រហម ពីបច្ចុប្បន្ននេះយើងប្រើរូបថតដែលជាបណ្ណសាររហូតដល់ជាង1370នៅក្នុងអេបរបស់យើងយើងរាប់ត្រួសត្រួសថានៅមានច្រើនជាងនេះហើយបណ្ណសារវីដេអូមានដល់ទៅ370នាទីដែលគិតជាវីដេអូឃ្លីបប្រហែលជា60 វីដេអូឃ្លីបហុកសិបបួនវីដេអូឃ្លីបបូកបញ្ចូលទាំងសក្ខីកម្មរបស់ដើមម្ដងរដ្ឋប្រវេណីបទសម្ភាសន៍ជាមួយនឹងអ្នកដែលរស់រានមានជីវិតពីរបបខ្មែរក្រហមអ្នកជំនាញផ្សេងៗហើយលើសពីនេះគឺយើងមានខ្សែអត្តសម្លេងដែលជា បណ្ណាសាផងដែរនោះមានដល់ទៅយើងប្រើត្រឹមតែ27នាទីទេប៉ុន្តែក្នុងនោះមានដល់7ខ្លីបរួមមានចម្រៀងឃោសនារបស់ខ្មែរក្រហមរួមមានបទសម្ភាសន៍របស់មាននរខ្មែរក្រហមរួមមានសក្ខីកម្មរបស់ជនរងគ្រោះផងដែរព័ត៌មានក្នុង8ជំពូកធំធំមានជាអាចការឡើងកាន់អំណាចរបស់ខ្មែរក្រហមការដួលរលំនៃទីក្រុងភ្នំពេញការរដ្ឋានការងារជាសមរភូមិថ្មីគោលនយោបាយនិងមនោគមវិជ្ជាខ្មែរក្រហមប្រព័ន្ធសន្តិសុខ ការដួលរលំនៃរបបកម្ពុជាប្រជាធិបតេយ្យនិងជំពូកទី8ដំណើរឆ្ពោះទៅរកយុត្តិធម៌លោកជាសុភាពបន្តថាអេបឬកម្មវិធីសិក្សាប្រវត្តិខ្មែរក្រហមនេះជាគម្រោងស្នើសុំមួយសម្រាប់ភាគីនៃដើមម្ដងរដ្ឋប្រវេណីក្នុងសំណុំរឿងសូនពីរវគ្គ2នៅឯសាលាក្តីខ្មែរក្រហមកម្មវិធីនេះជាគម្រោងផ្សព្វផ្សាយអំពីប្រវត្តិសាស្ត្រខ្មែរក្រហមទូលំទូលាយតាមប្រព័ន្ធអ៊ីនធឺណិតឥតបង់ថ្លៃកម្មវិធីនេះក៏ជាឧបករណ៍បន្ថែមមួ
ប្រើប្រាស់កម្មវិធីប្រព័ន្ធផ្សព្វផ្សាយឆ្នៃប្រឌិតមានភាពសុក្រិតនិងស្តង់ដារមួយដែលពិនិត្យដោយអ្នកជំនាញកម្ពុជានិងអន្តរជាតិដើម្បីលើកកម្ពស់ការយល់ដឹងអំពីយុត្តិធម៌សិទ្ធិមនុស្សនិងសន្តិភាពដោយបង្កើតឲ្យមានការសន្ទនាឆ្លងជំនាន់រវាងអ្នករស់រៀនពីរបបខ្មែរក្រហមនិងយុវជន ในทั้งไอตีมาไพ่ปรามคายกะกะดาดัดแดลสหจะกรอมเซอร์วังเกตอันตรายเจียดในสลักในขมายกระห้อมบานเจนเดกาบรรจุนสำนมเรืองเลยโซนโซนใบเตอร์สหปริญญาปินนัดกาบรรจุนสำนมเรืองโซนโซนใบคือดำใบสนาสมอ้อยสหปริญญาดัดเดกาสนทานสถาปอระบอกล้วนเลือสำนมเรืองโซนโซนใบเนื้อขนมระยะเปลใบแข่เมทวีกาเปียกระไดอจนจอบจอดก้อนหนึ่งเตอร์ปนอลจูนเปเวเลียกรุบกรวนดำใบชลายตอบแต่หนึ่งเดกาสนทานสถาปอระบอกสหปริญญา มุนเปิลเจนเดกาดำนอสร้ายถ้าเตอร์บรรจุนเรื่องเตอร์จุมนมจุมเรียหรือกระเตอร์เลือกเลงกาจอบประกัน
ដំណាងប្រជាពលរដ្ឋជាង200គ្រួសាររស់នៅឃុំរៀមស្រុកព្រៃនប់បានប្រមូលផ្ដុំគ្នានៅបរិវេណឃុំរៀមដើម្បីស្នើសុំឲ្យមេឃុំរៀមនិងស្ថាប័នពាក់ព័ន្ធពន្យារការចេញបានឬក៏លិខិតសម្គាល់ម្ចាស់កាន់កាប់ក្បាលដីធ្លីជូនប្រជាពលរដ្ឋឲ្យបានឆាប់ៗអ្នកភូមិយល់ថាក្រុមការងាររដ្ឋបាលខេត្តប្រស័យអនុបានចោះវោហវែងបែងចែកចំណាយក្បាលដីជូនពលរដ្ឋរួចហើយកាលពីពេលកន្លងទៅលោកដែនអយុធ្យារាយការណ៍ជំនួញព័ត៌ម
ប្រជាពលរដ្ឋបានប្រកាសថាលោកហ៊ុនសែនជាប្រធានបទប្រឆាំងនឹងរដ្ឋាភិបាលនិងសហគមន៍វាលចន្ទទីរួមនៅឃុំរៀមស្រុកព្រៃនប់ខេត្តព្រះសីហនុបានស្នើឲ្យមេឃុំរៀមគឺលោកកឹមច័ន្ទជួយជំរុញចេញបានកម្មសិទ្ធិដីធ្លីឬលិខិតបញ្ជាក់ជូនប្រជាពលរដ្ឋមានសិទ្ធិកាន់កាប់ដីលំនៅឋាននិងដីកសិកម្មជូនពួកគាត់ឲ្យបានឆាប់ ដំណាងប្រជាពលរដ្ឋទាំងបួនសហគមន៍លោកសែនចន្ទថាបានអំពាវនាវដល់អភិបាលខេត្តព្រះសីហនុលោកយុទ្ធមិនពិសេសលោកនាយរដ្ឋមន្ត្រីហ៊ុនសែនឲ្យចេញមុខអន្តរាគមន៍ទៅអាជ្ញាធរស្ថាប័នពាក់ព័ន្ធឲ្យជួយជំរុញទៅអាជ្ញាធរមូលដ្ឋានឃុំស្រុកនិងរដ្ឋបាលខេត្តព្រះសីហនុឲ្យជួយពន្លឿនការចេញបានកម្មសិទ្ធិឬលិខិតសម្គាល់ម្ចាស់កាន់កាប់ដីធ្លីជូនពលរដ្ឋពួកគាត់ឲ្យបានឆាប់ លោកសេនចន្ទថាផ្ដល់សុភាសថារដ្ឋថ្ងៃនេះក្រុមហ៊ុនចិនឈ្មោះយីជានិងក្រុមហ៊ុនផ្សេងទៀតបានប្រើកម្លាំងសន្តិសុខនិងសមត្ថកិច្ចយាមដៃឲ្យក្រុមហ៊ុនដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលដើម្បីអភិវឌ្ឍវិស័យទេសចរណ៍នៅឃុំរៀមបានមកឃុំរៀមនិងហាមពួកគាត់មិនឲ្យភ្ជួររាស់ដីស្រែចម្ការដើម្បីបង្កបង្កើនផលរដូវវស្សាឆ្នាំនេះនោះទេវាកាន់តែអូសបន្លាយឲ្យពួកខ្ញុំហើយម្យ៉ាងទ
ដើម្បីជួបលោកមេឃុំផ្ទាល់ទៅលោកមេឃុំនឹងជួយដោះស្រាយបញ្ហាធ្វើស្រែធ្វើចម្ការរបស់ពួកខ្ញុំក្រុមប្រជាប្រដ្ឋទាំង4សហគមន៍ដែលបានប្រមូលផ្ដុំគ្នានៅក្នុងបរិវេណសាលាឃុំរៀមស្រុកព្រៃនុបដើម្បីស្នើសុំជួបលោកមេឃុំរៀមឈ្មោះកឹមច័ន្ទត្រូវខកបំណងព្រោះមន្ត្រីរដ្ឋបាលឃុំរៀមប្រាប់ថាលោកមេឃុំរៀមមិនមានវត្តមាននៅក្នុងសាលាឃុំទេដោយលោកទៅប្រជុំជាមួយថ្នាក់ដឹកនាំខេត្តព្រះសីហនុ
ដែលបានចុះហង្កេតផ្ទាល់ទៅលើការប្រមូលផ្ដុំរបស់ប្រជាពលរដ្ឋបានទទួលទៅរដ្ឋបាលខេត្តព្រះសីហនុជួយអន្តរាគមន៍ផ្ដល់បានកម្មសិទ្ធិជូនពលរដ្ឋឱ្យបានឆាប់ដើម្បីអាចឱ្យពួកគាត់យកទៅប្រើប្រាស់ឬពង្រីកមុខរបរផ្សេងៗសម្រាប់ជីវភាពរស់នៅប្រចាំថ្ងៃ លោកវ៉ាន់លីបន្តថាការផ្ដល់រីចេញបានកម្មសិទ្ធិជូនពលរដ្ឋឱ្យបានឆាប់នឹងអាចឈានទៅទប់ស្កាត់ទៅលើសកម្មភាពប៉ុនប៉ងណាមួយពីសំណាក់ក្រុមហ៊ុននិងមន្ត្រីមានអំណាចមួយចំនួនរំលោភយកដីលំនៅឋាននិងដីបង្កបង្កើនផលកសិកម្មរបស់ប្រជាពលរដ្ឋនៅថ្ងៃអនាគតអាជ្ញាធរបានកាត់ជ្រៀវដីនោះជូនពួកគាត់ហើយអញ្ចឹងអាជ្ញាធរគួរតែចេញកលាក់បាត់នោះឲ្យពួកគាត់ត្រូវតែឲ្យពួកគាត់នោះធ្វើស្រែចម្ការលើដ
ទាក់ទិនបញ្ហានេះលោកយុនមានអភិបាលខេត្តព្រះសីហនុធ្លាប់បានបញ្ជាក់ថាក្រោយការចោះវោហវែងបែងចែកក្បាលដីជូនប្រជាពលរដ្ឋនៅតាមមូលដ្ឋាននីមួយៗនឹងមានការសិក្សាតាមផ្លូវច្បាប់ត្រឹមត្រូវពីស្ថាប័នជំនាញពាក់ព័ន្ធអញ្ញាធិការនឹងឈានដល់ចេញប្លង់កម្មសិទ្ធិជូនពលរដ្ឋនៅតាមសហគមន៍នីមួយៗជាបន្តបន្ទាប់អភិបាលខេត្តរូបនេះក៏បានស្នើត្រឡប់មកវិញទៅប្រជាពលរដ្ឋ ត្រូវទុកពេលវេលាឲ្យក្រុមការងាររដ្ឋបាលខេត្តព្រះសីហនុចុះធ្វើការងារបែងចែកដីធ្លីនិងឈានដល់ចេញបានកម្មសិទ្ធិជូនពលរដ្ឋទៅតាមដំណាក់កាលព្រោះមន្ត្រីជំនាញមានមនុស្សតិចហើយការងារត្រូវបំពេញមានច្រើនខ្ញុំដែរនាយកជាអាស៊ីសេរីខេត្តព្រះសីហនុ បានលោកអ្នកស្ដាប់ជាទីមេត្រីក្រសួងសុខាភិបាលនិងអង្គការសហប្រជាជាតិប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍បានចេញសេចក្តីប្រកាសព័ត៌មានរួមគ្នាស្ដីពីជោគជ័យនៃការឆ្លើយតបទៅនឹងជំងឺអេដស៍របស់ប្រទេសកម្ពុជាក្នុងសន្និសីទទីក្រុងប៉ារីដែលប្រព្រឹត្តទៅកាលពីថ្ងៃទី22និងថ្ងៃទី23ខែកក្កដាឆ្នាំ2017នៅក្នុងសេចក្តីប្រកាសព័ត៌មានរួមគ្នានៅថ្ងៃទី23ខែកក្កដាម្សិលមិញនេះបានបញ្ជាក់ថាអង្គការសហប្រជាជាត
ដែលជាការបដិញ្ញាចិត្តជាសកលនៅក្នុងការធ្វើតេស្តរោគមេរោគអេដស៍និងការផ្តល់ការព្យាបាល 3 ឆ្នាំមុនកាលកំណត់ភាពជោគជ័យនេះដោយសារតែការខិតខំប្រឹងប្រែងរួមគ្នារវាងរដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងការគាំទ្រពីអង្គការសហប្រជាជាតិប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍របេងគ្រុនចាញ់និងផែនការបន្ទាន់របស់ប្រធានាធិបតីសហរដ្ឋអាមេរិកក្នុងការប្រយុទ្ធប្រឆាំងទៅនឹងជំងឺអេដស៍
ជាមួយនឹងដៃគូអភិវឌ្ឍនិងសហគមន៍និងផ្ដោតលើ4ចំណុចសំខាន់សំខាន់គឺស្វែងរកអ្នកផ្ទុកមេរោគអេដស៍ដែលមិនទាន់បានដឹងអំពីស្ថានភាពផ្ទុកមេរោគអេដស៍របស់ខ្លួនធានាឲ្យបាននូវគុណភាពនៃការផ្ដល់សេវាថែទាំសេវាធ្វើតេស្តរោគមេរោគអេដស៍និងថែទាំព្យាបាលជំងឺអេដស៍ពង្រឹងប្រព័ន្ធអង្កេតនិងតាមដានបន្តស្វែងរកធនធានពីប្រភពក្នុងស្រុកដើម្បីកាត់បន្ថយហានិភ័យផ្នែកហិរញ្ញវត្ថុ បាទនៅឯខេត្តរតនគិរីឯណោះវិញអត្រាកើនឡើងនៃអ្នកសែបគ្រឿងញៀននៅតំបន់ជនជាតិដើមភាគតិចខេត្តនេះបង្កក្តីបារម្ភពីផលប៉ះពាល់វប្បធម៌ប្រពៃណីនិងជីវភាពរស់នៅរបស់ពលរដ្ឋសហគមន៍មូលដ្ឋាននៅភូមិសោមត្រកចាស់អ្នកភូមិនិងមន្ត្រីមូលដ្ឋានអះអាងថាយុវជនសែបគ្រឿងញៀនមានកម្រិតខ្ពស់លោករដ្ឋាភិបាលមានសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះ ជាពិសេសអ្នកញៀនឆ្នាំបានផ្ដាច់ខ្លួនចេញពីសហគមន៍ហើយជួបប្រីកັບឈើជក់អាចទ្រាំនឹងភាពងុយខណៈពួកគេដឹកជញ្ជូនឈើនាពេលយប់ចេញពីព្រៃលោកបន្តថាយុវជនប្រើប្រាស់គ្រឿងញៀនកើនឡើងបើប្រៀបធៀបឆ្នាំកន្លងទៅមានយុវជននៅក្នុងភូមិប្រមាណ10%បានប្រើប្រាស់គ្រឿងញៀនគាត់ថានៅពេលដែលជួបគ្រឿងញៀនដើម្បីជួយជីកម្លាំងធ្វើអត់អងុយដេកអញ្ចឹងគឺគាត់ត្រូវការប្រើហ្នឹងដើម្បីធ្វើការរកចំនួនរបស់គាត់
ជនក្នុងសហគមន៍កំពុងប្រើប្រាស់ស្នាមញៀនចំណែកអាជ្ញាធរមិនមានលទ្ធភាពទប់ស្កាត់លោកថាអ្នកចាយចាយនិងអ្នកប្រើប្រាស់យកតំបន់ព្រៃជាកន្លែងលក់ដូរឬសេពគ្រឿងញៀនហេតុនេះអាជ្ញាធរពិបាកបង្ក្រាបបានទាន់ពេលវេលាពួកនឹងអ្នកមានក្រុងសហការនឹងឯងយកចាយចាយនៅក្នុងភូមិមុនភូមិនឹងមានរងរងមកពីណាអធិការរងនគរបាលស្រុកអូយ៉ាដាវលោកងួយដនទទួលស្គាល់ថា ការអាងរបស់ពលរដ្ឋនិងអាជ្ញាធរភូមិសំប្រចាស់គឺជារឿងពិតដែលសមត្ថកិច្ចប៉ូលីសកំពុងចាត់វិធានការបង្ក្រាបក៏ប៉ុន្តែលោកថាការចូលរួមរបស់អ្នកភូមិជាពិសេសអាណាព្យាបាលយុវជនសេពគ្រឿងញៀនគឺជាប្រការសំខាន់ដើម្បីតាមដានមុខសញ្ញាចែកចាយនិងអ្នកប្រើប្រាស់បានច្បាស់លាស់ លោកថាវិធានការអប់រំតេតិនការជួញដូរនិងប្រើប្រាស់គ្រឿងញៀនតាមរយៈគោលនយោបាយភូមិឃុំមានសុវត្ថិភាពបានផ្សព្វផ្សាយច្រើនលើកដើម្បីរួមគ្នាលុបបំបាត់បញ្ហាគ្រឿងញៀននេះជាបាល់ឲ្យគាត់ជួយផ្ដល់ព័ត៌មានកូនដែលបានជក់គ្រឿងញៀនជក់អីហ្នឹងបើសិនជាគាត់ជក់យើងមានវិធានការទី1ធ្វើការអប់រំរបាយការណ៍របស់សមាជិកនគរបាលស្រុកអូយ៉ាដាវឲ្យដឹងថាចាប់ពីដើមឆ្នាំ2017រហូតបច្ចុប្បន្ន ตัวเลขเนี่ยประประครึ่งเงียนในตู้เตียงสรกการล้างดอมาไพเพียร้อยที่จราเนี่ยประกอบระบอดักจิงชุนเชื้อตามมาโตหรือรถยนต์เนี่ยไปยุบขนมนุสมัดเก็ตบังกราบานปรามกรณัยจับครูเนี่ยใจใจครึ่งเงียนปีเนี้ยหนึ่งบานอบรมยุบจนประประครึ่งเงียนบานระบุเนี่ยขยมรัฐวิสาอาซีเซรีริกาพิคาดรัตนกิรีบานลุนเนียนจิติเมตรัยในไอแคดบันเตียนเมียนเจยไอเนาะ ប្រជាពលរដ្ឋមួយចំនួនដែលរស់នៅជាប់ព្រំដែនថៃនៅស្រុកម៉ាឡៃខេត្តនេះត្អូញត្អែថាសមត្ថកិច្ចបិទច្រករបៀងព្រំដែនធ្វើឲ្យពួកគាត់ជួបការលំបាកដោយសារតែមិនអាចឆ្លងដែនទៅរកការងារធ្វើទៅព្រឹកវិលល្ងាចនៅប្រទេសថៃបានដូចពេលមុនព្រោះនៅក្នុងស្រុកគ្មានការងារធ្វើលោកហុំចម្រើនមានសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះ ប្រជាពលរដ្ឋនៅស្រុកម៉ាឡៃស្នើឲ្យសមត្ថកិច្ចពាក់ព័ន្ធបើកច្រករបៀងព្រំដែនដើម្បីសម្រួលឲ្យពួកគាត់បានទៅធ្វើការនៅប្រទេសថៃទៅព្រឹកវិលល្ងាចដោយដើមវិញដើម្បីរកប្រាក់ចំណូលដោះស្រាយជីវភាពគ្រួសារប្រចាំថ្ងៃពលរដ្ឋរស់នៅភូមិសង្កែឃុំបឹងបេងស្រុកម៉ាឡៃលោកពៅសែតឲ្យដឹងនៅថ្ងៃទី23កក្កដាថាចាប់តាំងពីសមត្ថកិច្ចបិទច្រករបៀងកាលពីដើមខែកក្កដាមក
ពួកគាត់រស់នៅតាមព្រំដែនមិនអាចទៅធ្វើការងារនៅប្រទេសថៃត្រឹកវិលមកផ្ទះវិញពេលល្ងាចដោយកាលពីមុនបានទេលោកអះអាងថាសមត្ថកិច្ចបាត់ច្រករបៀងបានប៉ះពាល់យ៉ាងខ្លាំងដល់ជីវភាពរបស់ពួកគាត់ធ្វើឲ្យមិនអាចរកប្រាក់ចំណូលបានដូចពេលមុន ស្រុកមករស់នៅហើយដែលរស់ទទួលទានទឹកវលងាចនឹងច្រើនស្រដៀងគ្នានេះដែរពលរដ្ឋនៅព្រំដែនស្រុកម៉ាឡៃម្នាក់ទៀតលោកសុតថនថ្លែងថាសពថ្ងៃពលរដ្ឋរាប់ពាន់នាក់បង្ខំចិត្តទៅធ្វើការងារនៅប្រទេសថៃទៅព្រឹកវលងាចតាមច្រកផ្សេងក្នុងខេត្តបាត់ដំបងដែលឆ្ងាយពីតំបន់ពួកគាត់រស់នៅ លោកអះអាងថាបញ្ហានេះបានប៉ះពាល់ដល់ប្រាក់ចំណូលរបស់ពួកគាត់ពីព្រោះត្រូវធ្វើដំណើរឆ្ងាយហើយចំណាយអស់ថវិកាច្រើនជាងមុនពីមុនវាធូរជាងខាងថាបាត់មកដល់ភ្លាមៗបោះលោដល់3លានរងចាំវាយូរប្រហែល1ខែនោះមកបួនដប់ដាក់គេដល់ចាំដល់បានគ្រប់ចំនួនទេបានគេបើកវល់រយៈពេលមកបានអញ្ចឹងវាយូរពេលវេលាតាក់ទងនឹងបញ្ហានេះអភិបាលស្រុកម៉ាឡៃលោកអែមសុខាមានប្រសាសន៍ថា ការបិទច្រករបៀងព្រំដែននេះដើម្បីការពារកុំឲ្យពលករឆ្លងដែនទៅប្រទេសថៃខុសច្បាប់ដែលប្រឈមនឹងគ្រោះថ្នាក់ដល់អាយុជីវិតឯរដ្ឋាភិបាលបានជាការគឺអត់មានអនុញ្ញាតទេគឺអនុវត្តគោរពតាមបទបញ្ជារបស់សម្ដេចកាលាហោមគឺមិនអនុញ្ញាតទេហើយបងប្អូនយើងទៅគឺចង់ទៅចង់អីគឺយើងទៅតាមទេពីតាមច្បាប់តាមអីទៅមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តបន្ទាយមានជ័យ លោកសុំចាងគៀលើកឡើងថាបញ្ហាពលរដ្ឋមិនអាចឆ្លងដែនទៅធ្វើការងារនៅប្រទេសថៃទៅព្រឹកវិលងាចបានមានច្រើនកន្លែងផ្សេងទៀតដូចជានៅច្រករបៀងព្រំដែនស្រុកអូរជ្រៅស្វាយជែកនិងក្រុងប៉ោយប៉ែតជាដើមលោកបន្ថែមថាករណីនេះប្រសិនបើសមត្ថកិច្ចបន្តបិទច្រកទៅមុខទៀតធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពលរដ្ឋនៅតាមព្រំដែនកាន់តែខ្លាំងព្រោះគ្មានការងារធ្វើ ជាប្រកកម្ពុជានៅតាមព្រំដែនពឹងទៅលើការងារព្រឹកវិលងាចនៅប្រទេសថៃយើងសូមសំណូមពរសូមឲ្យបើកច្រកវិញហើយធានាគំឲ្យមានការនាំមនុស្សឆ្លងដែនខុសច្បាប់ធានាទី2សូមឲ្យមានការនាំទំនិញតិចពន្ធឬទាក់ទងទៅលើទំនិញទាំងឡាយណាដែលប៉ះពាល់ដល់សុខភាពបរិស្ថាននោះពលរដ្ឋនៅតាមព្រំដែនថៃពុំមែនមានតែនៅខេត្តបន្ទាយមានជ័យនេះទេមាននៅខេត្តជាច្រើនទៀតដូចជានៅខេត្តបាត់ដំបងប៉ៃលិននិងខេត្តមួយចំនួនទៀត ត្រូវបង្ខំចិត្តទៅធ្វើជាកម្មករសំណង់និងជំរះស្មៅក្នុងដីចំការកសិកម្មរបស់ថៃទៅពេលព្រឹកវិលមកផ្ទះវិញពេលល្ងាចដើម្បីបានប្រាក់កម្រៃផ្គត់ផ្គង់គ្រួសារពួកគេធ្វើដូច្នេះដោយសារតែនៅក្នុងស្រុកគ្មានការងារធ្វើរីឯដំណាំកសិផលរបស់ពួកគាត់គ្មានទីផ្សារមានអ្នកខ្លះជំពាក់បំណុលធនាគារទៀតផងបញ្ហាទាំងអស់នេះពួកគាត់គ្មានជំរើសអ្វីផ្សេងក្រៅអំពីការទៅរកការងារធ្វើនៅប្រទេសថៃនៅជាប់ព្រំដែនខ្មែរនោះទេ សពថ្ងៃច្រករបៀងព្រំដែនក្នុងខេត្តបន្ទាយមានជ័យមានជាង40ច្រកក្នុងនោះច្រកខ្លះគ្រប់គ្រងដោយប៉ូលីសការពារព្រំដែននិងច្រកមួយចំនួនទៀតគ្រប់គ្រងដោយទាហានភូមិភាគ5សមត្ថកិច្ចចាប់ផ្ដើមបិទច្រករបៀងព្រំដែនក្នុងខេត្តមួយនេះនៅដើមខែកក្កដាមកទល់ពេលនេះមិនទាន់បើកឡើងវិញនៅឡើយខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបងនៅឯខេត្តព្រះវិហារ ប្រធានមន្ត្រីធនធានទឹកនិងអតនិយមខេត្តនេះ លោកចាយកុយឲ្យដឹងថាទឹកចំនួនដែលបណ្ដាលមកពីភ្លៀងធ្លាក់ខ្លាំងលិចស្រុកមួយចំនួននោះបានស្រកចុះវិញហើយគិតមកដល់ម៉ោង5ល្ងាចថ្ងៃអង្គារទី23ខែកក្កដាម្សិលមិញស្រុកមួយចំនួនដែលលិចលង់នោះមានដូចជាស្រុកឆែបស្រុកជ័យសែននិងស្រុកត្បែងមានជ័យគឺលិចរយៈពេល5ម៉ោងដោយសារតែទឹកចាល់ហូរមិនទាន់ប៉ុន្តែពេលនេះបានស្រកចុះវិញអស់ហើយ លេខទី1 4 ឆ្លឺម្ដងម៉ោងប៉ុន្តែរំបីហ្នឹងគឺស្រកមកជាដួនធំតែនៅស្រុកចង្សានពេលនេះខ្ញុំកំពុងនៅតាមបន្ទាត់ព្រំដែនហ្នឹងកំពុងតែភ្លៀងបន្តរលឹមប៉ុន្តែមិនមានមនុស្សនឹងសត្វរងគ្រោះទេទោះជាយ៉ាងណាមន្ត្រីមន្ទីរធនធានទឹកខេត្តព្រះវិហារនៅតែធ្វើការប្រកាសអាសន្នឲ្យប្រជាពលរដ្ឋជាច្រើនដែលរស់នៅតាមដងស្ទឹងសែននៅតែប្រុងប្រយ័ត្នចំពោះគ្រោះទឹកជំនន់នៅឡើយរហូតទៅដល់ថ្ងៃទី23
ជនរងគ្រោះបែកក្បាលដោយសារតែក្រុមជនល្មើសនេសាទក្នុងសមុទ្របានជីកទូកធំមួយគូដេញបុកនឹងគប់ដុំថ្មញញួរនឹងពូថៅទៅលើអ្នកនេសាទកាលពីយប់ថ្ងៃទី22ខែកក្កដាជនរងគ្រោះបានរាយការណ៍ទៅអាជ្ញាធរឃុំរួចហើយក៏ប៉ុន្តែមិនសង្ឃឹមថាមានដំណោះស្រាយសម្រាប់ពួកគាត់នោះទេលោកវ៉ាន់វ៉ាន់ដេតមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះ
អ្នកនេសាទដែលរងរបួសទាំងពីរនាក់ម្នាក់គឺជាតៃកងបើកទូកនេសាទនិងម្នាក់ទៀតគឺជាកម្មករអូសម៉ងរកក្តាមបង្គានៅក្នុងសមុទ្រអ្នកទាំងពីរសុទ្ធតែរងរបួសបែកក្បាលដោយសារភាគីម្ខាងទៀតបានគប់ដុំថ្មញញួរនិងពូថៅដៃទៅលើពួកគេ អ្នកនេសាទសង្ស័យជនល្មើសជាជនជាតិវៀតណាមព្រោះមានតែជនជាតិវៀតណាមទេដែលហ៊ាននេសាទប្រើទូកធំៗអូសអួនកាត់សមុទ្រនិងប្រើទូកប្រភេទឆក់ចំណែកអ្នកនេសាទជនជាតិខ្មែរពុំមានលទ្ធភាពប្រើទូកធំនិងមិនហ៊ានល្មើសច្បាប់នោះទេជនរងគ្រោះម្នាក់ក្នុងចំណោមពីរនាក់លោកអែលសិតឲ្យដឹងថាកាលពីយប់ថ្ងៃទី22កក្កដាពួកគាត់និងអ្នកសហគមន៍នេសាទបានចេញទៅនេសាទដោយធម្មតាហើយប្រហែលម៉ោង11យប់ មានទុកធំមួយគូបានអស់អួនកាត់សមុទ្រនៅម្ដុំកោះដូងក្នុងខេត្តកំពតដេញបុកពួកគាត់ហើយក្រោយពីបុកទុកលោកពីរដងមិនលិចម្ចាស់ទុកធំដែលជាជនល្មើសមានគ្នាប្រហែល8នាក់បានយកដុំថ្មញញួរនិងពូថៅគប់ទៅលើពួកគាត់ចេះយើងគិតបើមិនថាគេសម្លាប់មិនបើមោទាំងដុំអត់មានទាំងដុំថ្មមានទាំងអីញួរមោគ្រប់ទាំងអស់ហ្នឹង ហើយតើនឹងរឿងនឹងវាមានតើពីប៉ុនប៉ងមកខាងយើងចាប់តាំងពីយប់ដែលមានទុកដេញបុកមកអ្នកនេសាទប្រាប់ថាពួកគាត់បានផ្អាកការចេញទៅនេសាទបណ្ដោះអាសន្នរងចាំអាជ្ញាធរចាប់ឬបណ្ដេញទុកនោះទៅវិញសិនហើយម្យ៉ាងទៀតក៏ព្រោះតែអាកាសធាតុនៅលើផ្ទៃសមុទ្របានថ្ងៃនេះសម្បូរខ្យល់កន្ត្រាក់និងធ្លាក់ភ្លៀងជាប្រចាំ ចំណែកអ្នកនេសាទម្នាក់ទៀតលោកង៉ែតសូនប្រាប់ថាជារឿយៗពួកគាត់តែងរងការដេញបុកពីទូកធំៗរបស់ជនជាតិវៀតណាមក្នុងសមុទ្រកម្ពុជាលោកអះអាងថាអ្នកនេសាទជនជាតិខ្មែរមិនហ៊ានប្រើទូកធំៗក្នុងការនេសាតក្នុងសមុទ្រទេហើយក៏មិនហ៊ានប្រើទូកប្រភេទឆក់ដែរព្រោះអាជ្ញាធរបានហាមឃាត់ប៉ុន្តែជាង20ឆ្នាំដែលលោកប្រកបរបរនេសាទនេះលោកតែងរងការដេញបុកនិងវាយប្រហារពីទូកធំៗសុទ្ធតែជារបស់ជនជាតិវៀតណាម ពេលបាត់មើលអូសទួយឆក់នឹងអស់ចេញពីទឹកដីបងយើងរកខែកពួតហ្នឹងមកទូយ៉ាយើងរកលោកលាក់មួយវេហ្នឹងយើងក៏បានរកហើយគ្រោះថ្នាក់អ្នកនេសាទអះអាងថាការដេញបុកនិងការគប់ញញួរគប់ពូថៅនេះមិនមែនជាលើកទីមួយនោះទេកាលពីប៉ុន្មានខែមុនក្រុមសហគមន៍នេសាទត្រោយកោះបាននាំគ្នាជិះទូកទៅចតមុខសាលាខេត្តកំពតហើយនាំគ្នាតវ៉ាបិទផ្លូវមុខសាលាខេត្តដើម្បីសុំកិច្ចអន្តរាគមន៍ពីអាជ្ញាធរខេត្ត ស្នើឲ្យទប់ស្កាត់សកម្មភាពបទល្មើសនេសាទជនជាតិវៀតណាមលើសមុទ្រកម្ពុជាពលរដ្ឋថាក្រោយការតវ៉ាបានប្រមាណខែមកនេះពួកគេមិនដែលរងគ្រោះពីទូកនេសាទរបស់ជនជាតិវៀតណាមនោះទេទើបតែកាលពីយប់ថ្ងៃទី22កក្កដាពួកគេសង្ស័យថាមានទូករបស់ជនជាតិវៀតណាមបានចូលមកវាយប្រហារអ្នកនេសាទជាថ្មី មេបញ្ជាការវរៈការពារព្រំដែនទឹកប្រចាំខេត្តកំពតលោកខៀវបេមិនអាចសុំការបំភ្លឺបានទេនៅព្រលប់ថ្ងៃទី23កក្កដាដោយចុចបិទទូរស័ព្ទក្រោយស្ដាប់សំណួរចប់ប៉ុន្តែកន្លងមកលោកធ្លាប់អះអាងថាអាជ្ញាធរជើងទឹកទាំង3ស្ថាប័ននៅលើផ្ទៃសមុទ្រគឺកងទ័ពជើងទឹកកងនាវាចរលើផ្ទៃសមុទ្រនិងជលផលបានត្រៀមលក្ខណៈទាំងថ្ងៃទាំងយប់ដើម្បីជួយដល់អ្នកនេសាទ បន្ថែមពីនេះអាជ្ញាធរជើងទឹកបានឲ្យលេខទូរស័ព្ទសង្គ្រោះបន្ទាន់លើផ្ទៃទឹកទៅអ្នកនេសាទផងដែរអ្នកនេសាទបញ្ជាក់ថានៅពេលទូរស័ព្ទទៅប្រាប់ថាមានទូកជនជាតិវៀតណាមដេញបុកពួកគេមិនសូវឃើញវត្តមានរបស់អាជ្ញាធរជើងទឹកចុះអន្តរាគមន៍នោះទេហើយទូកធំៗរបស់ជនជាតិវៀតណាមនៅតែចេញចូលក្នុងសមុទ្រកម្ពុជាបាន អនុប្រធានសមាគមនេសាទត្រោយកោះក្នុងសង្កាត់ត្រោយកោះក្រុងកំពតលោកហាត់ការីមស្នើឲ្យអាជ្ញាធរខេត្តកំពតបង្កើនសកម្មភាពទប់ស្កាត់បទល្មើសនេសាទរបស់ជនជាតិវៀតណាមលើផ្ទៃសមុទ្រខ្ញុំសូមសនុំពរឲ្យសនុំពរទៀតធ្វើយ៉ាងណាឲ្យលោកអាបាល់ខាតឬក៏ក្រសួងពាក់ព័ន្ធដូចជាព្រំដែនទឹកខាងផ្នែកជលផលធ្វើយ៉ាងណាជួយដោះស្រាយឲ្យប្រជាពលរដ្ឋឲ្យបានរស់ស៊ីបានស្រួលផង មន្ត្រីសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តកំពតលោកយុនផាលីយល់ថាអាញាធរគួរតែរឹតបន្តឹងលើដែនសមុទ្រជាននេះដើម្បីជៀសវាងការបណ្តោយឲ្យទូកនេសាទខុសច្បាប់អាចប្រព្រឹត្តបទល្មើសនៅលើផ្ទៃសមុទ្រកម្ពុជាបាន ខ្ញុំក្នុងនាមជាសង្គមស៊ីវិលសូមសនុំពរដល់អាញាធរខេត្តមេត្តារឹតបន្តឹងទាក់ទិននឹងច្បាប់ តើវេលកកាដែលនេសាទខុសច្បាប់ដែលជនជាតិវៀតណាមធ្វើការចូលមកទឹកដីនៃដែនសមុទ្រកម្ពុជាអ្នកនេសាទទទូចអាជ្ញាធរចាត់វិធានការលើទូកនេសាទខុសច្បាប់ដោយសារពួកគេយល់ថាសមុទ្រកម្ពុជាតូចមិនដូចសមុទ្រវៀតណាមទេបើបណ្តោយឲ្យប្រើទូកធំអូសអួនទាំងគូក្នុងសមុទ្រកម្ពុជានោះក្រុមអ្នកនេសាទដែលប្រើទូកតូចៗនឹងប្រឈមការបាត់បង់អាជីពហើយទៅធ្វើពលករនៅក្រៅប្រទេស
ក្រុមអ្នកនេសាទបានព្រមានថានឹងលើកគ្នាទៅតវ៉ាម្ដងទៀតនៅមុខសាលាខេត្តកំពតប្រសិនបើពួកគេនៅតែរងគ្រោះដោយសារការវាយប្រហារពីទូកធំធំរបស់ជនល្មើសនេសាទទៀតខ្ញុំវ៉ាន់វ៉ាន់ដេតអាស៊ីសេរីខេត្តកំពត លោកអ្នកនាងត្រូវបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទមុងណារ៉េតពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តនាពេលបន្តិចទៀតនេះ ចารย์លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាប់ដោតអំពីចាអង្គការសង្គមស៊ីវិលស្នើរដ្ឋាភិបាលបង្ការពលករកម្លាំងរងការរំលោភបំពានជាជាងជួយនៅក្រៅជួបបញ្ហាបរតបារម្ភខ្លាចប្រិឈើនៅស្រុកវាវែងខេត្តពោធិ៍សាត់ខ្លាចដូចជាឈ្មោះស្រុកវាវែងដែលពុំមានប្រិឈើហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់ សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រីសេចក្តីរាយការណ៍ពិស្ដា លោកនាងជាទីមេត្រីអង្គការសង្គមស៊ីវិលស្ដាប់តកក្រសួងការបរទេសចំពោះវិធានការដែលកាត់បន្ថយការចំណាយធ្វើលិខិតឆ្លងដែនថ្មីសម្រាប់ពលករខ្មែរនៅប្រទេសម៉ាឡេស៊ីក៏ប៉ុន្តែក៏បានផ្ដល់ឯកសារបង្កើតគណៈកម្មការចម្រុះមួយដែលមានការចូលរួមពីក្រុមអង្គការសង្គមស៊ីវិលដើម្បីការពារសិទ្ធិសេរីភាពរបស់ពលករនៅបរទេសចាំមន្ត្រីសង្គមស៊ីវិលថារដ្ឋាភិបាលគួរបង្ការការរំលោភបំពានជាជាងដោះស្រាយក្រោយតែការរំលោភបំពាននោះ បានកាត់ឡើងសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់លោកហេងតកល់ជុំវិញព័ត៌មាននេះមន្ត្រីការមិធីផ្នែកសិទ្ធិពលករនិងចំណាក់ស្រុកនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សសង្ត្រាល់លោកឌីថេហូយ៉ាមានប្រសាសន៍ថាវាជាវិធានការល្អមួយប្រសិនបើក្រសួងអាចធ្វើទៅបាន ក្រសួងការបរទេសកាលពីដើមខែកក្កដាឲ្យដឹងថាក្រសួងកំពុងពិភាក្សាជាមួយក្រសួងពាក់ព័ន្ធផ្សេងៗសម្ដៅស្វែងរកវិធីសមស្របជួយកាត់បន្ថយការចំណាយរបស់ពលករសម្រាប់ការធ្វើលិខិតឆ្លងដែនថ្មីក្រោយពីមានព័ត៌មានថាពលករខ្មែរមួយចំនួនដែលកំពុងធ្វើការនៅប្រទេសម៉ាឡេស៊ី ត្រូវធ្វើលិខិតឆ្លងដែនថ្មីដោយចំណាយថវិកាយ៉ាងច្រើននៅពេលលិខិតឆ្លងដែនចាស់អស់សុពលភាពហើយមិនអាចពន្យាតទៅទៀតបានអ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកជុំសានរីកាលពីពាក់កណ្ដាលខែកក្កដាមានប្រសាសន៍ថាក្រសួងកំពុងពិភាក្សាគ្នាជាមួយក្រសួងស្ថាប័នពាក់ព័ន្ធផ្សេងៗជំវិញករណីនេះ ទន្ទឹមនឹងការគាំទ្រនេះសង្គមស៊ីវិលស្នើឲ្យក្រសួងត្រូវផ្សព្វផ្សាយព័ត៌មាននេះឲ្យបានទូលាយជាលក្ខណៈប្រព័ន្ធទៅតាមបណ្ដាញសង្គមទូរទស្សន៍វិទ្យុក្រសួងការងារនិងតាមគេហទំព័រក្រសួងការបរទេសជាដើមព្រោះពលករខ្លះនៅប្រទេសម៉ាឡេស៊ីធ្វើការនៅខេត្តឆ្ងាយដែលពិបាកនឹងទទួលបានព័ត៌មាននេះ លោកឌីថេហូយ៉ាស្នើថាក្រសួងត្រូវតាមដានការអនុវត្តនេះឲ្យបានច្បាស់លាស់ជៀសវាងមានការអនុវត្តណាមួយផ្ទុយពីគោលការណ៍របស់ក្រសួងលោកបន្តថាដើម្បីបង្កភាពងាយស្រួលដល់ពលករក្រសួងត្រូវរៀបចំឃ្លីបវីដេអូខ្លីៗរៀបរាប់អំពីនីតិវិធីនៃការធ្វើលិខិតឆ្លងដែនដូចជាកំណត់រយៈពេលសេវាកម្មកំណត់សហជំនួយឲ្យបានច្បាស់លាស់ដើម្បីឲ្យពលករនៅម៉ាឡេស៊ីឬពលករដែលមានបំណងត្រៀមទៅធ្វើការនៅប្រទេសនោះបានដឹង ចរុបបតូនឡៃចឹងទៅដូចឆាយគេធ្វើចឹងគេមានប្រសិទ្ធភាពអស់ពីមួយត្រូវត្រៀមស្អីជំនាញទីពីរទៅទីណាអានេះទីទីនឹងត្រូវងាយងាយអ្នកណាក៏មើលយល់អត់ទេអសអាចមើលដឹងងាយយល់ចឹងណាលោកឌីថេហូយ៉ាលើកឡើងថាដើម្បីបង្កភាពងាយស្រួលដល់ពលករក្រសួងត្រូវបង្កើតប្រព័ន្ធទូរស័ព្ទហតឡាញដែលអាចឲ្យពលករតាក់ទងរាយការណ៍ពីបញ្ហាប្រឈមនានារួមមានការរំលោភបំពានផ្សេងៗពីសំណាក់ថៅកែឬជនបរទេស ការเตรียมទីសំណងឬប្រាក់វិវត្តផ្សេងៗឬមានគ្រោះថ្នាក់ផ្សេងៗជាដើមតបនឹងការលើកឡើងនេះលោកជុំសនរីមានប្រសាសន៍ថាក្រសួងមិនទទួលធ្វើលិខិតឆ្លងដែនធម្មតារបស់ពលករពលករណីនោះទេ បាទវិស័យបញ្ហានេះមានមិនមែនតែផ្ដល់ក្នុងសម្បត្តិរបស់ក្រសួងការបរទេសក្រសួងការបរទេសគឺទទួលខុសត្រូវក្នុងការចេញលិខិតឆ្លងដែនការទូតនិងលិខិតឆ្លងដែនផ្លូវការ
จำนายประปอนตุรุษาพอดลายวิ้งกระสวงบ้านบังการลางกี่ยู่หมกหาย กระทรวงการบอกที่ทางกระทรวงกับบ้านคือประกาศตายได้เรื่องปัญหาตู้ซับได้ข้อไหนขนมก่อนในเมียนกาไอเมียนปัญหาไอเอาเจาะตรงตามตู้ซับข้อไหนหนึ่งเอาถล่องเมาหนึ่งคือเมียนตอนในจีเทิร์นได้สถานทูตบ้านบอกไฟได้สาขาตัวฟอร์มเมียนตามข้อไหนนี่ครับในโครงการสายบอกตามทุกจะไอเคยให้เมียนเก็บบ้านแถวเลยข้อไหนโลกดีไทยโฮยาสนาไอกระทรวงบังการกระนักกรรมการจำรวมมุ้ยได้เมียนกาเจ้ารวมปีกรมสังคมสิวิลสหการจีมวยกระทรวงการประเทศกระทรวงการเงี้ย นั่งกระทรวงมหาดไทยดับใบช่วยความตรอปลกอกไม้ในบ่อเตะคณะกรรมการนี้ดาวตัวนิติการเปียสตรีเพียบปลกอกตามดานการอนุวัตและทานการเงียระเวียงปลกอกนั่งถกายด้อยสากันลองมกถกายบานปลาหังซาตะเลอปลกอกให้ปลกอกคลาเตียตเต้าบานถกายเกณฑ์จำนวนเมางการเงียเท่าการเลือกปีประใบเมางขนมมือไงนั่งถกายเหมือนบ่าวพระประจำขายอ้อยปลกอกคลาเตียตเต้าบานถกายบัดสตรีเพียบ ดอกโฮลิคัตชลองดานตุกนั่งมันอ้อยปลาปลาตุรุษาเตะตรงจมูกกรมครูซาหรือเตะตรงเต้าอัญญาทอการมีเชี่ยโครงการในจำบ้าจีดามบรรทามไปนี้คณะกรรมการเต้าตรวจพินิจกรมหุ่นดานตัวสุดวิรัตถาพิบาลทาตากรมหุ่นจังนุอันวัตตามโกลการะบอกกระสวงหรือรัฐาพิบาลได้หรือตีโลกดีเทโฮยามีนภาษาบรรทออท่าคณะกรรมการเต้าเรียบจำประปอนต้นในมุ้ยได้เป็นโจชมุ้งนั่งจำนวนปลกอกอายุ การประชาชนนำนาตัวเถื่อการตีตังโปรกอสนาเนื้อกองตรากางเงี้ยรวมแต่งเรียบจำแฝงบรรดาบรรดาคล้ายๆบังเรียนโปรกอแต่งนู้อายุดังจะมากปีปีศาบอบทอนั่งจำเนียนคละดังใบอาตราประบานมดนั่งบรรจุเจงตะกร้าประเทศ กระทรวงการประเทศไอ้ดังท่าขนมชาวมีตีมวยชนะปีปอนด์ดับรำปี จะปิดไงตีมวยคายแมกราดอกไงตีสามสับคายมีโทนาชนะปีปอนด์ดับรำปีสถานทูตบ้านอันตรากรมดอกสลายปัญหาจุนปรดหนึ่งปลกอปลกการณีมาจำนวนดับประเทศขนมจำนำประเทศต่างดับนุประเทศไทยบ้านอันตรากรมเรียบจำมีตุภูมิวัดปลกอจันบอกเมกชอลนอมตะเถื่อกาโคชบับจำนวนมร้อยเจ็ดสับรำใบเนี้ยปลกอชลองแดนโคชบับจำนวนบุญร้อยสายสับรำเนี้ยนั่งปลกอเถื่อกาโคชบับในครูนไอจำนวนมีปอนเต้ามีปอนปีร้อยเนี้ยขนมมีสับดา การช่วยสังครูสำคัญรวมเมียนประเทศเวียดนามบ้านอันตรากรมเรียบจำเมียนตุภูมิวัดปลกอจำนวนหกสับประมัยเนี่ยขนมนุ้งห้าสับประมุ่นเนี่ยรวมเนื้อหนึ่งเถื่อกาโคชบับประมุ่ยเนี่ยจีนีรีนองครูได้การช่วยโดมันนุ้งนั่งประเทศจันบ้านอันตรากรมเรียบจำเมียนตุภูมิวัดปลกอขมาจำนวนมาภายปีเนี่ยขนมนุ้งดับพรามเนี่ยจีสตรายได้เตาเมกชาร์บอกเป็นชาร์นอมตระเรียบกาโคชบับจีมวยบาร์ชันบุญเนี่ยรวมเนื้อมันโจสำรองจีมวยได้จนเจ็ดขมาย ปีนี้ฉลองแดนโคชบับนั่งมาเนี่ยเมียนตะตะการคู่สปอร์ลเพียบประตูใบจีเมียนกาจุยสังครูอันตรากรมเรียบจำเมียนตะพุ่มในวัดอย่างนาคดีปนตายสังกุมสิเวลธาเนาตายจีปัญหาประชมละลายสังกุมสิเวลจังอ้อยกระทรวงยกเจ็ดตกละจุยบังกาเฝ้ายังนากรมอ้อยเมียนกาจำนาสรกเต่าทวยกาโคชบับต่อตัวเตียนประเทศไม่ชามันโดนสมปองอภิบการเงียดังสัตว์มนุษย์สังตรัลลูกเมืองตุลาเมียนตะสาธาประสันมาเยิงกระเลยเมืองตุระเลยระบอกกระทรวงการประเทศบังไฮนี้ วิชิพตางมวยเป็นเจ้าจังจับท้าปัญหาระบอบปลกอกไม้เยิ้งนกกระปุกเต้กำปองแต่เมียนปัญหาหน่อยลูกบรรทออท้าวิธีนาการระบอบกระทรวงอัดเมียนประเสริฐเพียบน้องกากัดบรรทอยในปัญหาเต้ลูกเมืองตุลาบรรทออท้ารอดท้าพิบาลกู้กาเปียบังกาจีเชียงพิบาลเชมบาสเฮงสกอลอาซิสไรวอชิงตัน จากโลกนักสนับจิตในไตรเวียนกุจิสโตรกมือระบอบขาดโพสัตได้สมบูรณ์ตัดดาวเชอร์ปนัดนั่งทนเทียนทอมจีดก็ปันตายปัจจุบันลำบ้านดัดทรวงเมียนไตรกระนี้สเตอร์คลายจีเวียร์ฮาวทานได้ทราบจากกรรมเพียบกับผลพลายไตรเชอร์ระบอบกรมชมุนให้นั่งปลดมวยจำนวนนักสโตรกนั่งมันไตรอุจินระคละบารมคลายไตรเชอร์ในระบอบนุนั่งคลายด้วยจิตชมุสโตรกเวียนบาสันจิตตุบสกัดบารมือนุ่มมันบาน จะลุกเช่นเจตหาหรือการจุ่มเป็นกรรมแบบเพียบกับไปเชื้อดำเนินสำเร็จมาสนอาเชื้อในดำมันนู้ดูต่อเติม
ដែលធ្លាប់យំអង្អាប់ក្នុងព្រៃក្បែរផ្ទះអ្នកស្រុកក្រោយពីអស់ឈើប្រណិតសកម្មភាពទន្ទ្រានដីព្រៃក៏រៀលដាលកាន់តែខ្លាំងដែរចាប់ប្រតិចារនិងអតីតហ៊ានខ្មែរក្រហមចូលជើងនៅស្រុកវាលវែងជាច្រើនអ្នកថាឈើប្រណិតនិងព្រៃស្រោងក្នុងស្រុកចាប់ផ្ដើមបាត់បង់បន្តិចម្ដងបន្តិចម្ដងតាំងពីឆ្នាំ2000ហើយល្បឿននៃការបាត់បង់នេះកាន់តែលឿនក្រោយក្រុមហ៊ុនអឹមឌីអេសសូមអាប់ផ្ទៃដីសម្បត្តិសេដ្ឋកិច្
ជាពិសេសគឺលោកស្រីសៀងស្រីមុំដែលជាប្រចាំលោកស្រីសៀងស្រីមុំបានឈូសបំផ្លាញព្រៃយកដីសង់ផ្ទះនិងធ្វើចំការហើយពួកគេខ្លះបានចូលព្រៃកាប់ឈើលក់ប្រណាំងនិងក្រុមឈ្មួញឈើដែរ ចំណែកលោកស្រីសៀងស្រីមុំឲ្យដឹងថារយៈពេលជាង10ឆ្នាំដែលគ្រួសារលោកស្រីចាញ់ពីស្រុកកំណើតនៅខេត្តបាត់ដំបងមករស់នៅឃុំអន្លង់រៀបស្រុកវាលវែងឃើញតែគេធ្វើអាជីវកម្មឈើនិងទំនទ្រានដីព្រៃលោកស្រីថាព្រៃឈើដែលជារនាំងបាំងខ្យល់ព្យុះឬការប្រែប្រួលអាកាសធាតុយ៉ាងសំខាន់ត្រូវបានបំផ្លាញស្ទើរអស់បង្កឲ្យមានខ្យល់ព្យុះប៉ះផ្ទះអ្នកស្រុកជាច្រើនខ្នងដែលមិនធ្លាប់មានពីមុនមក ក្មេងៗក្រោយនេះជួនកាលទៅខ្លាចយាអត់ឈើធ្វើផ្ទះអីទេថាព្រីណាគេត្រូវទុកឲ្យក្មេងជំនាន់ក្រោយទុកខ្វាន់ធ្វើផ្ទះដែរម៉ែឪចែកដីទៅនេះទៅនោះឲ្យកូនអញ្ចឹងខ្លាចអត់ឈើទៅផ្ទះណាពូចាហើយមើលទៅអនាគតតើអស់ព្រៃឈើយ៉ាប់ហើយនេះប្រហែលថ្ងៃមុននេះខ្យល់ព្យុះខ្យល់កន្ត្រាក់ដល់ហើយពូផ្ទះមួយៗចង់ហោះហ่ะប្រហែលឆ្នាំមុនវាអត់សូវអីប្រហែលទេព្រោះព្រីទាំងអស់វានៅច្រើនហ្មងឥ
ក្រោយពីឈើប្រណិតនិងព្រៃស្រោងនៅប៉ែកខាងកើតទីរួមស្រុកវាលវែងបាត់បង់ចិត្តអស់ប៉ុន្តែរោងសិប្បកម្មឈើចាប់ផ្ដើមបើកប្រងព្រាតនៅឃុំអន្លង់រៀបស្ថិតនៅប៉ែកខាងលិចទីរួមស្រុកវាលវែងដែលសម្បូរទៅដោយជួរភ្នំនិងនៅសល់ព្រៃច្រើនបច្ចុប្បន្នឈើប្រណិតស្ទើរឡើងមាននៅក្នុងព្រៃប៉ុន្តែមាននៅតាមរោងសិប្បកម្មនិងតាមផ្ទះទៅវិញ ស្ត្រីវ័យកណ្ដាលម្នាក់នៅឃុំប្រម៉ោយស្រុកវាលវែងកំពុងអង្គុយនៅមុខផ្ទះជជែកលេងជាមួយនឹងកូនរងចាំប្តីមកពីព្រៃរកឈើលោកស្រីជីវនីមានប្រសាសន៍ថាអ្នកស្រុកវាលវែងមួយរយនាក់គឺមានកៅ90%នាក់ហើយដែលចូលព្រៃកាប់ឈើឬកែច្នៃឈើជាគ្រឿងសង្ហារឹមសម្រាប់លក់លោកស្រីស្រឡាញ់ព្រៃឈើដែរប៉ុន្តែរូបគាត់តែម្នាក់មិនអាចទៅហាមឃាត់ឬអភិរក្សព្រៃឈើបានឡើយ ជាបរតរាប់ពាន់អ្នកបងខ្ញុំម្នាក់នឹងមួយថាមិនទៅរកក៏ព្រៃឈើនឹងនៅតែអស់ដែរដល់អញ្ចឹងគេទៅរកខ្ញុំចេះទៅរកគេឯងខ្លះអញ្ចឹងទៅមិនថាមិនឆ្លាញ់ទេព្រៃឈើឆ្លាញ់ប៉ុន្តែយើងដឹងទៅធ្វើមិនខ្វាត់គេឈ្នះខ្វាត់គេបានន័យមួយចង់និយាយថាចង់ធ្វើឲ្យវាស្អាតឲ្យថានេះជាធនធានបោះធម្មជាតិអានេះចង់ឲ្យកូនជំនាន់ក្រោយមើលថានេះកាលពីជំនាន់មុនមានឈើសិតប៉ុណ្ណឹងទុកសម្រាប់ឲ្យកូន
ដែលមានសមត្ថកិច្ចអភិរក្សបរិស្ថានលើផ្ទៃដីស្ទើរទាំងស្រុងរបស់ស្រុកវាលវែងទទួលស្គាល់ថាដែនអភិរក្សទំហំជាង300ហិកតាដែលខ្លួនធ្លាប់អភិរក្សបានបាត់បង់ព្រៃឈើមួយចំនួនធំតាមរយៈការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចឲ្យទៅក្រុមហ៊ុនឯកជននិងការទន្ទ្រានព្រៃយកដីធ្វើកម្មសិទ្ធិដោយពលរដ្ឋដែលភាគច្រើនជាអ្នកចំណូលស្រុកថ្មី មន្ត្រីបរិស្ថានម្នាក់ក្នុងចំណោមបីអ្នកដែលផ្ដល់ព័ត៌មានដល់អាស៊ីសេរីក្នុងលក្ខខណ្ឌសមមិនបញ្ចេញឈ្មោះនិងសម្លេងបង្ហើបថា
ការងារអភិរក្សពិតជាមានការឆក់ល្វែងដោយសារតែកម្លាំងល្បាតមានតែ34នាក់មិនសាកមមាតទៅនឹងផ្ទៃដីដែលត្រូវការពារកម្លាំងល្បាតក៏ខ្វះមធ្យោបាយនិងថវិកាសម្រាប់ចេញបេសកកម្មម្ដងម្ដងបន្ទាប់ពីប្រភពជំនួយបរទេសខ្លះបានកាត់ផ្ដាច់ឬចប់គម្រោងការពីចុងឆ្នាំ2012 មន្ត្រីដដែលបន្ថែមថាសមាជិកចម្រុះបង្ក្រាបបទល្មើសព្រៃឈើបានជាច្រើនករណីដោយករណីខ្លះគ្រាន់តែអប់រំនិងខ្លះបានកសាងសំណុំរឿងបញ្ជូនទៅតុលាការប៉ុន្តែបទល្មើសនៅតែកើតមានមិនចេះចប់មន្ត្រីអង្គការក្រៅរដ្ឋាភិបាលធ្វើការលើវិស័យព្រៃឈើនិងមន្ត្រីជំនាញរបស់រដ្ឋាភិបាលថាដើម្បីបង្កើនប្រសិទ្ធភាពទប់ស្កាត់បទល្មើសព្រៃឈើលើកលែងតែមន្ត្រីជំនាញនិងអ្នកពាក់ព័ន្ធផ្សព្វផ្សាយឲ្យពលរដ្ឋយល់ដឹងពីស
បាទលោកអ្នកនាងជាទីមេត្រីជាបន្តទៅទីនេះខ្ញុំបាទសូមជូនព័ត៌មានបញ្ចប់ ស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យដើម្បីយុតិធម៌សង្គមប្រដ័យចិពគុណបុត្របន្តិញបានមានធរៈដីកាថាជនណាដែលព្យាយាមបង្វែងព្រឹត្តិការណ៍នៃការបាញ់សម្លាប់លោកបដិបត្តិកាមលីក្នុងន័យបំភាន់មតិសាធារណជននិងជន់ឆ្លីកិត្តិយសលោកបដិបត្តិកាមលីគឺជាមនុស្សអាក្រក់បំផុត ពាក់ព័ន្ធទៅនឹងការបង្កើតបញ្ហាមួយទៅលុបបញ្ហាមួយទៀតនេះប្រអង្គបុត្របន្តិញអំពាវនាវឲ្យពលរដ្ឋខ្មែរគ្រប់រូបកុំឲ្យចាញ់ឧបាយកលរបស់អ្នកនយោបាយដែលពូកែទិញទឹកចិត្តពលរដ្ឋដោយសារតែគេស្គាល់ចរិតខ្មែរឆាប់ខឹងឆាប់បាត់ចំណែកឯរឿងចាប់ប្រកាន់ព្រះអង្គថាគណៈកម្មការបុណ្យសពលោកបណ្ឌិតកែមលីដែលមានព្រះអង្គជាសមាជិកមិនបានប្រគល់លុយបុណ្យទៅដល់ប្អូនប្រុសលោកបណ្ឌិតកែមលីលោកកែមប្រតិសិទ្
ដែលមានការបញ្ជាឲ្យធ្វើការនិយាយតាមអារម្មណ៍និងគ្មានការពិតព្រោះគណៈកម្មការបន់មិនមែនជាអ្នកកាន់បច្ច័យគឺក្រុមគ្រួសារលោកបណ្ឌិតកែមលីជាអ្នកគ្រប់គ្រងថវិកាទាំងអស់នេះ ប្រជាពលរដ្ឋរងគ្រោះដីធ្លីតំបន់បឹងកក់បានដាក់ញត្តិអញ្ជើញមន្ត្រីទូតតំណាងឲ្យប្រទេសមហាអំណាចចំនួន5និងតំណាងឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាចូលរួមស្ដាប់សវនាការសាលាធរនៅថ្ងៃទី23ខែកក្កដាលើបណ្ដឹងរបស់អ្នកស្រីទេវនីដែលបានប្តឹងប្រឆាំងទៅនឹងសេចក្តីសម្រេចសាលក្រមរបស់សាលាដំបងកាលពីខែកុម្ភៈកន្លងទៅ ការដាក់ញត្តិអញ្ជើញនេះគឺដោយសារតែពលរដ្ឋបឹងកក់ចង់ឲ្យមន្ត្រីទូតទាំងនោះដឹងអំពីការសម្រេចរបស់តុលាការបច្ចុប្បន្នថាមានភាពឯករាជ្យបានប៉ុណ្ណាហើយរយៈពេល4ឆ្នាំចុងក្រោយនេះប្រទេសចិនបានងាកមករកបណ្ដាប្រទេសអាស៊ានដើម្បីចាត់ធ្វើជាដៃគូសន្តិនិកលើវិស័យផ្សេងៗជាច្រើនទាំងខាងវប្បធម៌សន្តិសុខសេដ្ឋកិច្ចពាណិជ្ជកម្មនិងការអភិវឌ្ឍសង្គមដើម្បីកាត់បន្ថយភាពក្រីក្រជាដើម ការងារមករកប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍នេះគឺរដ្ឋាភិបាលចិនចាត់ទុកថាជាការបង្កើតវេទិកាអន្តរជាតិបើកទូលាយមួយនៃយុទ្ធសាស្ត្រខ្សែក្រវាត់មួយនិងផ្លូវមួយសម្រាប់ត្រួសត្រាយផ្លូវអភិវឌ្ឍថ្មីទៅកាន់ពិភពលោកនិងបណ្ដាប្រទេសអាស៊ាន លោកនៅនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេលមួយម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនៅនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយចា៎នាងខ្ញុំម៉ៅសុធានីខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា ឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 13740 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 12140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ខ្មែរ
ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmervideo ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmervideo សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីតាមហេតុការណ៍និងទស្សនាវីដេអូផ្សេងៗ